ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំនឹកចេះចង់រំលឹករឿងអតីតកាលបន្តិចណាបងប្អូនប៉ុន្តែខ្ញុំជឿជាក់ថាបងប្អូនក៏មានអារម្មណ៍ដូចខ្ញុំអញ្ចឹងណាបើសិនជាបងប្អូនមួយចំនួនធំដែលគាត់ឆ្លងកាត់ពីវ័យកុមារនៅស្រុកស្រែជនបទឃ្វាលគោឃ្វាលបែងចំគោចំមន់ចំទាអញ្ចឹងណាតែងតែឃ្វាលគោឃ្វាលតែងតែជួបនៅរឿងមួយដែលវាកំសត់កំរអត់ឃ្លានអញ្ចឹងគឺយើងតែងតែនឹកឃើញវាហើយយើងតែងតែគិតថាពីមុនសម្បូរបែបសម្បូរយ៉ាងសម្បូរគ្រប់សពបែបយ៉ាងតែឥឡូវនេះគឺផុតអស់លៀងហើយលែងមានអស់ហើយអញ្ចឹងណាអញ្ចឹងពេលដែលបងប្អូនជួបបងប្អូនអឺសប្បាយចិត្តនឹកឃើញពី35ឆ្នាំមុនឬក៏20ឆ្នាំមុននឹកឃើញរឿងហ្នឹងអញ្ចឹងណាបងប្អូនតែសង្ឃឹមថាបងប្អូនជួយនិយាយអីបន្តិចទៀតបងប្អូននឹងចុងបញ្ចប់នៃវីដេអូខ្ញុំប្រាប់ថាជាអ្វីអញ្ចឹងណាអញ្ចឹងបងប្អូនទស្សនាទៅសិនទៅតែននេះណែនេះបងប្អូនដឹងអីថារុក្ខជាតិអីនេះអ្វីដែលខ្ញុំឃើញអានេះសម្រាប់បងប្អូនមិនដឹងបើខ្ញុំវិញតាំងពីខ្ទង់30ឆ្នាំហើយមកខ្ញុំសម្បូររស់នៅសាវារស់ទៅសាវាណាបងប្អូនរស់ទៅសាវាតែឥឡូវនេះផុតពូជអស់លលីងរត់គ្មានហ្មងហើយរុក្ខជាតិនេះបងប្អូនដឹងថារុក្ខជាតិអីទេមានបទចម្រៀងរបស់តាស៊ីនស៊ីសមុទ្រទេអូណារស់សេរីសុទ្ធាហ្នឹងប៉ែនរ៉នហ្នឹងខ្ញុំអត់សូវច្បាស់ដែរមិនដឹងថារស់សេរីសុទ្ធាឬក៏ប៉ែនរ៉ននេះគេច្រៀងពីដើមវាហ្នឹងផ្កាអើយផ្កាអីនេះបងដឹងផ្កាអីបងប្អូនដឹងផ្កាអីអត់ទេខ្ញុំសប្បាយចិត្តមែនទែនពេលដែលឃើញរុក្ខជាតិដែលខ្ញុំធ្លាប់រស់ដោយសារវាអញ្ចឹងណាវាមិនថារស់អត់ស៊ីបាយហូបទឹកអត់ហូបបាយហូបទឹកទេប៉ុន្តែចង់និយាយថាវាបន្ទាប់បន្សំអញ្ចឹងយើងទៅឃ្វាលគោឃ្វាលបីយើងហេវយើងបេះវាហូបអញ្ចឹងណាខែភាសានឹងមានខែភាសាអញ្ចឹងណាបងប្អូនខ្ញុំសប្បាយចិត្តមែនទែនហើយផ្កាវាបើសិនតែផ្កាវាហ្នឹងណាប្រសិនបើផ្កាហ្នឹងដែលវាចែកចាយថ្មីស្អាតណាពណ៌ដូចពណ៌ស៊ីជម្ពូអញ្ចឹងណាបងប្អូនពណ៌ស៊ីជម្ពូហ្នឹងហើយបងប្អូនខ្ញុំសប្បាយចិត្តនៅឃើញអញ្ចឹងអាហ្នឹងសម្រាប់អតីតកាលរបស់ខ្ញុំអញ្ចឹងយើងនឹកឃើញចែកម្លែកបងប្អូនសង្គមថាបងប្អូនក៏ធ្លាប់ជួបដូចខ្ញុំអញ្ចឹងណានៅមានជាច្រើនទៀតដែលយើងធ្លាប់ជួបប្រទះធ្លាប់អឺអឺអាស្រ័យវាអញ្ចឹងណានៅប្រភេទផ្សេងទៀតតែយើងអត់ទាន់ជួបឥឡូវនេះអញ្ចឹងណាហ្នឹងហើយអរគុណច្រើនបងប្អូនហ្នឹងមានប៉ុណ្្នឹងទេជួយបងប្អូនដែលមិនទាន់ជួយ Subscribe ជួយ Subscribe ផងបងប្អូនអរគុណច្រើនបាយបាយ